ដូចគ្នាបាទអញ្ចឹងយើងឃើញហើយបាទការធ្វើការអុំប៉ុណ្ណឹងនេះមិញមិញមានអាស្រីសមួយដាច់អឺណា បាទដាច់ បាទស្រីសគាត់រឿងអីមិនដាច់បើគាត់និយាយថា99.99បាទនៅសល់តែ1%ឯងហើយ1%ហ្នឹងមិនបានលោកលោកលោកមេឃុំបានទុក1%ហ្នឹង ដែក ហេតុអីមកទុក1%ហ្នឹងពងឆ្ងល់នេះចឹងអ្វីអ្វីវាអាចកើតមានឡើងតែពេលខ្លះក៏វាមិនចំដែលដែរបាទឥឡូវយើងរងចាំមើលគេក៏ហាត់យើងក៏ហាត់បាទគេមានចំណោះ75នាក់យើងក៏មានចំណោះ75នាក់បាទយើងមានគេថាអីសមរភូមិក្រោយឧបត្ថម្ភគេក៏មានដូចគ្នាបាទ បងប្អូនដែលអុំឲ្យឡើងទៅលើបាទបងប្អូនបច្ចេកទេសខាងខាងលើអញ្ជើញទៅលើដើម្បីត្រៀមជើងទី2បដូរខ្សែទឹកអះទៅ បាទអរគុណណាស់ឥឡូវនេះបាទតោះគេហៅថាអ្នកចម្បាំងលើផ្ទៃទឹកសូមអញ្ជើញបាទតទៀតបាទ ទៅលើ តតាំងបន្តទៀតតោះយើងទៅបាទអរគុណណាស់សម្រាប់ការអុំប៉ុណ្ណឹងយើងឃើញថាគូទូកងដែលជាទូកល្អឯករបស់យើងបានមក3គូនេះឃើញថាពុកម៉ែបងប្អូនរបស់យើងកំពុងតែគេថាបង្វែរគេហៅថាអារម្មណ៍បណ្ដែតទៅលើទូកខ្លីមកទូកវែងនេះកាន់តែស្រស់ស្អាតលោកគ្រូមើលនេះបាទនៅលើការផ្ដិតយករូបភាពបាទពីក្រុមការងាររបស់យើងឯនេះវិញ អូបាទឃើញ មែនទែន សរសើរខ្ញុំសរសើរកាមេរ៉ាមែនបានតែយករូបភាពគឺយកល្អមែនទែនពីចាប់ផ្ដើមចេញដំណើរ បាទ បាទគឺល្អមែនទែនចាប់ផ្ដើមអញ្ចឹងកាមេរ៉ាហ្នឹងគួរតែឲ្យរង្វាន់គាត់បាទឡើងរិញងាកហ្នឹងក៏បានដែរបាទ អូអស់តោះឥឡូវយើងរងចាំមើលណាបាទគូជាបន្តគូទី4ទូកវែង បាទគូទី19សម្រាប់ទូកវែង បាទម្ចាស់ផ្ទះម្ចាស់ផ្ទះមកហើយ អូម្ចាស់ផ្ទះ ពិជ័យកុមារតេជោសែនជ័យមកម្ចាស់ផ្ទះ អបអរសាទរ ឥឡូវសុំ ម្ចាស់ សុំសុំហ្វេនម្ចាស់ផ្ទះហូមួយមើល បាទ អូ ម្ចាស់ផ្ទះតាមដានពាក់ផ្លាកលេខ043ទឹកខាងក្នុងពិជ័យកុមារតេជោសែនជ័យបាទទុកអស័យខ្សែកដាលខ្សែទឹកខាងក្រៅពាក់ផ្លាកលេខ050រតនសង្គមពងពាយអណ្ដែតសែនជ័យពងពាយអណ្ដែតតែអណ្ដែតតាមឈ្មោះទេ បាទមកពីពីមចូលព្រៃវែងអូ មកពីព្រៃវែង ឥឡូវយើងមើលបាទសភ័ណភាពខុសគ្នាបាទលបឿនក៏ខុសគ្នាដែរឥឡូវនេះហើយទីទីកន្លែងក៏ខុសគ្នាដែរ បាទ ប៉ុន្តែឥឡូវមកអុំបណ្ណាំងគ្នាមើលជាមួយគ្នាឥឡូវខ្សែទៅខាងក្រៅរតនសង្គមពងពីអណ្ដែតសែនជ័យឯកសន្តានពណ៌រៀងសបកពងមាន់ណាចុងចវាស លឿងខ្ចី រំលិចល្អណាស់ រំលិចពណ៌គួរណាលបឿន ហើយពីជ័យកុមារចូលសែនជ័យយើងនេះវិញ អណ្ដែត អូយដកតនឬមិនតនដកនេះកំពុងតែដកឯម្ដងហ្នឹង ពងពីអណ្ដែតថែមឡើង ថែមអើយ បាទជ័យ តន ថែមឡើង អើយ បាទចាំងណាដែរ អត់ នៅសល់6បាទអូបាទចូលរួមសោកស្ដាយផងបាទអត់អីទេគាត់លើកចវានៅពេលនេះឃើញថាខ្សែទឹកខាងក្រៅគូទី19អបាលមិញនេះគឺរតនសង្គមពងពាយអណ្ដែតសែនជ័យដែលទទួលជ័យជំនះទៅលើម្ចាស់ផ្ទះ ទំនេរបន្តិចលោកគ្រូគាត់សាកនំគមហេខ្ញុំសាកមិញឆ្ងាញ់ណាបាទទៅផ្ទះវិញសុំគុណមួយថងទៅទៀតគុណបាទអរគុណណាស់បាទគុណម្ចាស់សម្រាប់ការចូលរួមឧបត្ថម្ភបាទមកដល់ទីនេះដូចខ្ញុំនិយាយអញ្ចឹងណាបងប្អូនមានអនុស្សាវរីយ៍មួយចងចាំល្អបងប្អូនបានសប្បាយបងប្អូនបានប្រកួតភាពសក្រិតនិងយុត្តិធម៌បងប្អូនទទួលបានភាពកក់ក្ដៅនៅទីនេះទៀតបាទលើពេលនេះអញ្ចឹងបាទថ្ងៃខាងមុខបើថាមានសប្បុរសជនពុទ្ធបរិស័ទច្រើនហ្នឹងគុណសង5ជាន់មែនណាខ្ញុំមិននិយាយលេងទេបាទឥឡូវយើងបន្តទស្សនាគូពិសេសរបស់យើងបាទដែលជាគូទី4សម្រាប់ទូកវែងហើយជាគូទីបាទ19បាទសម្រាប់បាទក្នុងតារាងរបស់យើងពិជ័យកុមារតេជោសែនជ័យខ្សែទឹកខាងក្នុងម្ចាស់ផ្ទះបាទម្ចាស់ផ្ទះយ៉ាងម៉េចកាលពីជើងទី1គឺអត់ល្អទេឥឡូវយើងจะមើលជើងនេះវិញមិនដែរជាមួយនឹងរតនសង្គមពងពាយអណ្ដែតសែនជ័យបាទបដូរខ្សែទឹកលទ្ធផលយ៉ាងម៉េចបាទសម្រាប់លទ្ធផលយើងរងចាំមើលបាទខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរបាទឥឡូវមកឲ្យមកដល់ចំណុចនេះបាទខ្សែទឹកខាងក្នុងរតនសង្គមពងពាយបាទកំពុងតែធ្វើការបាទនាំមុខ បាទនាំមុខបាទឬប្រហាក់ប្រហែលគ្នាបន្តិចបន្តួចទេបាទមើលមិនដឹងបាទចំណែកឯពិជ័យកុមារដែលចូលសែនជ័យម្ចាស់ផ្ទះយ៉ាងម៉េចហើយបាទមកហើយណាអូយលបឿនល្អដូចគ្នាមកលេងគ្នាមុខវេទិកាកិត្តិយសបាទម្ចាស់ផ្ទះគេកំពុងតែដេញហើយបាទមិនហើយនេះពិជ័យកុមារខ្សែទឹកខាងក្រៅរតនសង្គមពងពីបាទដែនសែនជ័យអីអើយចែកគ្នាម្នាក់មួយជើងអើយបាទ